ចាស់របស់ខ្លួនឯងក្នុងការចេញមកសង្គ្រោះមនុស្សលោកទាំងពួងឃើញទេរីឯព្រះមានបុណ្យក៏ដូចគ្នាទទួលការលំបាកលំបិនហើយការលំបាកទាំងអស់នោះឯងគឺជាមេរៀនសម្រាប់តួអង្គនោះឃើញទេទទួលការឈឺចាប់ដែលរស់នៅក្នុងលោកមួយគ្មានសច្ចធម៌នឹងដែលលោកឪប្រាប់ឃើញទេពេលនឹងឯងដែលតួអង្គអ្នកមានបុណ្យនិងព្រះនាងគ្រប់លក្ខណ៍នឹងជាគូនឹងគ្នាត្រូវយាងចេញមកឃើញទេដើម្បីជួយសង្គ្រោះលោកនេះផ្សព្វផ្សាយព្រះធម៌ណាឲ្យបានយល់ច្បាស់ហើយកាលណាលោកចម្រើនសម្រេចគ្រប់ទេវៈទេវតាអាទិទេពទាំងឡាយនឹងប្រទានញាណបរិសុទ្ធមួយដល់ព្រះនាងព្រះនាងគ្រាន់តែចម្រើនរយៈពេលតាមមួយអាទិត្យនៅក្នុងឆ្នាំណាក៏ដោយចុះក្នុងតែមួយអាទិត្យទេនឹងត្រាស់ដឹងនឹងញាណដ៏បរិសុទ្ធស្គាល់ច្បាស់ពីវិន័យនៃឋានទាំង3នេះភ្លាមមួយរំពេចនោះហើយដែលគេឲ្យតម្លៃថាព្រះមេត្តាត្រៃភពគេទេព្រះមេត្តាត្រៃភពដែលមានទួលនីតិគ្រប់គ្រងនៅភពទាំង3ស្គាល់ច្បាស់ពីវិន័យឋានលើបែបណាវិន័យឋានកណ្ដាលបែបណាវិន័យឋានក្រោមបែបណាលោកមានទួលនីតិជាមួយនឹងព្រះអ្នកមានបុណ្យនឹងក្នុងការចេញមកគ្រប់គ្រងអរិញរៀបចំនៅត្រៃភពទាំង3ភពទាំង3នឹងឲ្យមានល្អឡើងវិញកុំឲ្យបច្ចុប្បន្នឋានកណ្ដាលវាជាឋានសម្រាប់មនុស្សរស់នៅបែរជាមានព្រលឹងខ្មោចជាច្រើនលានព្រលឹងនៅជាមួយឋានកណ្ដាលមិនព្រមទៅនៅឋានយមរាជទេគេទេឃើញយើងច្បុកច្បល់វិន័យវាមិនដឹងឯណាណាយ៉ាងហ្នឹងទេនេះជាសច្ចធម៌ពិតអញ្ចឹងសង្ឃឹមថាកូនទាំងឡាយនាំគ្នាប្រតិបត្តិដល់បានត្រឹមត្រូវត្រូវមានជំនឿមុតមាំចំពោះសច្ចធម៌អាថ៌កំបាំងទាំង8ខរបស់ចក្រវាលដែលព្រះបានបន្សល់ទុកមកណាអាយុចេះសៀងសុកលោកគ្រូវៃរឹកណាស់មិនបានថាលោកគ្រូវៃរឹកយ៉ាងម៉េចលោកតាគឺជាមនុស្សម្នាក់មិនឆ្មាំងឆ្មៃចំពោះមនុស្សលោកណាទាំងអស់អើអត់តាទៅស្គាល់មនុស្សគ្រប់គ្នាមិនអស់អើអើលោកតាចេះតែសោកស្ញាញ់ស្ញាញ់ដាក់គេដាក់ឯងមិនដឹងហេតុមិនដឹងផលទៅអីហើយវាយរឹកវាយរឹកយ៉ាងម៉េចឬមួយក៏ចៅគិតថាចៅឯងឆាតមកលោកតាគ្រប់គ្នាតាមបានឆ្លើយតបទៅវិញថាលោកតាវៃរឹកខុសហើយចៅលោកតាឯណាតើមានពេលឆ្លើយសាររាប់រយសារក្នុងមួយថ្ងៃមួយថ្ងៃនោះលោកតាបានត្រឹមតែចូលមកឲ្យមើលឲ្យដឹងថាមានកូនចៅណាខ្លះឆ្ងល់ពីអីសួរពីរឿងអីមើលឲ្យដឹងហើយដើម្បីយកមកចូលមកទេសនាចែករំលែកក្នុងភាពរួមនេះឲ្យដឹងតែប៉ុណ្ណោះបាទឡើយតើឲ្យលោកតាអង្គុយឆ្លើយសារមួយថ្ងៃមួយថ្ងៃគ្រប់គ្នានឹងគ្មានបានចម្រើនធម៌គ្មានបានធ្វើអីទេមិនក៏ចៅមិនយល់ត្រូវយល់ពីភាពលំបាករបស់អ្នកបួសណាហើយលោកតានេះបានប្រាថ្នាអីពីកូនចៅណាឬក៏ចង់ឲ្យណាមកថ្វាយអង្គមឬក៏ធ្វើអីប្រេះផ្ដាស់អីអត់ទេកុំភ័យមិនបាច់មកថ្វាយអង្គមក៏បានដែរកុំនាំគ្នាធ្វើយ៉ាងណាឲ្យតែគោរពអ្វីដែលលោកឪបានចែករំលែកឲ្យវាត្រូវរៀងខ្លួនទៅកុំឲ្យតែវាខុសនាំឲ្យអន្តរាយក្នុងគ្រួសារទៅវាបានហើយអាឡើយនឹងខ្មោចចូលមនុស្សច្រើនណាមកជួបលោកតាក្មេងក្មេងអាយុ13 14ឆ្នាំនិយាយមិនដឹងខុសមិនដឹងត្រូវលេលើគេដែរអានឹងឲ្យយើងកាន់កងមកកាន់ស្រីណាព្រះបាសសែនព្រិនព្រះបដាយើងអត់ដឹងអានឹងវាខុសណាចៅទាំងឡាយគេដែរ
chân chăng lục ta xong tô chấm buộc côn côn chai chai tiếng lai đại ban tờ xe mau chỉ xa chia cảm ơn ấy tam messenger tam ấy lục ta ban chơi top tờ vinh ban thứ ấy nó công bạc can lục ta tràn khuyên na chai chai ơi chai chai nhà class su bị đường đi nhà class su bị đường nô group chấm buộc những chân lục ta ban trăm ta chôn mưa group kia ឲ្យ ដឹង ថា តា ចៃ ទាំង ឡាយ មាន ចំណង អី ដើម្បី ចូល ខ្លួន មក ទេសនា នឹង បក ស្រ័យ ជា រួម ប្រាប់ ទៅ កូន ទាំង ឡាយ នោះ ឲ្យ ដឹង ថា ត្រូវ ធ្វើ យ៉ាង ម៉េច ត្រូវ ធ្វើ យ៉ាង ម៉េច ហ្នឹង ហើយ ពី ព្រោះ លោក តា មិន អាច រក ពេល ណា ទៅ ឆ្លើយ តប គ្រប់ គ្នា បាន ទេ ចៅ ហើយ ច្រើន ណាស់ មួយ ថ្ងៃ មួយ ថ្ងៃ ឥឡូវ ទៅ ឆ្លើយ សារ បាន ធ្វើ ធម៌ បាន ធ្វើ អី ទាំង អស់ អញ្ចឹង អា ជា ស្រ័យ ចំពោះ បញ្ហា នេះ ផង ទាំង ឡាយ ណា កូន ទាំង ឡាយ nè rất là mình không rất là bà dương chưa hơi dương prap kia hơi kia mình chưa ta kết dạng nào tới lúc ta chạy xong cả mặt tôi phi chậm lại chơi chậm ra anh chạy mà nuốt tiếng lại đam bay rip rap âm pi đam na rương ai vui ai kia chưa chắc ba lúc ta theo về miền sạch chặt thỏa bất không ca cho bạn chàng ở kia bạn đang bà thu chỉ sạch chạ thoa nô vía chỉ sạch chạ thoa môi bẩn lốt chỉ sạch nhà ở phía này là bằng một nông mơ khơi cả đời phía này cả đời có dương tre râu cái thi sa na môi tùng lốt tùng lên nơi thập hiệp vẹn na môi đại chỉ sạch chạ thoa bớt tu hợp bay chia vật thổ nông bậc cô tông an nông bàn ai mơ khơi nông phía này chẳng cù được bằng kẹp cả đời có bàn tay vía chỉ sạch chạ thoa bớt đôi chia bật lưng tiếng lai đại cầm phong châu khua mà nô xua thà ta miên con trai na môi khơi khơi rụp mãi hốt tới cho luôn mà nó thế ắt khơi thế ấy dương mơ ắt khơi chăng chứ ắt chưa tham miên khmau châu mà được hẳn này cái này ni hai chia sạch thọ bật nhá chăng đam bay ca pia nơi rọt bộ phụ tằng ơ nó cũng ới chiệt cho trong nó cái dương bán dương có trâu vô chba ấm pi ca khớp របស់ phong luôn mà nè tam kế hạ than nó ta khuôn ai cầm bông cờ rộp trời thế rồi ngày cờ rộp thế và đa trời thế ọt trời thế riêng cầm bông tai mọt rộp niết tâm rong buông xuống họ thế và đa họ bẹ chuôi bàn tay từng bữa để riêng bàn thứ cứ điệp chậm từ tuột bảy sai mọt từng họ ấy cái này riêng điệp chậm kho đã từ đầm ban kho tuột bảy chỉ riêng cứ lọ và phần ná có mình ban là tập hợp.